ឥឡូវហ្នឹងវាតែទៅចុះអ៊ុយក្រែនចាប់ប្រាំវាយបោកទៅលើរុស្ស៊ីប៉ុន្តែខ្ញុំគ្មានជំនឿណាមួយនិយាយតាមបែបទៅគ្មានជំនឿណាមួយថាអ៊ុយក្រែនអាចវាយយកទឹកដីដែលរុស្ស៊ីកាន់កាប់នោះបានមកវិញដោយសារកម្លាំងត្រឹមប៉ុណ្្នឹងទេថ្ងៃមុនពេលជួបប្រធានាធិបតីអ៊ុយក្រែនតាមវីដេអូក៏បានចោទធួរទៅគាត់ថាតើអាយដាមមានកម្រងមានការផ្សាយព័ត៌មានថាតើអាយដាមមានកម្រងនឹងវាយយកទឹកដីត្រឡប់មកវិញទេថាពិតជាមានខ្ញុំមិនបានលើកទឹកចិត្តឲ្យមានការវាយប្រហារទេខ្ញុំក្រំតែនិយាយសម្ដៅទៅគាត់ថាគួរតែរកវិធីសន្តិភាពដើម្បីដោះស្រាយឥឡូវមិនអាចណាទៅរៀបរៀងអ៊ុយក្រែនមិនឲ្យវាយទៅលើរុស្ស៊ីនោះទេក៏ប៉ុន្តែខ្ញុំគ្មានជំនឿថាប្រើប្រាស់សង្គ្រាមដើម្បីបញ្ចប់សង្គ្រាមនឹងតដើមទឹកដីហើយរុស្ស៊ីសុខចិត្តចុះចាញ់ទៅលើតំបន់ដែលខ្លួនកំពុងកាត់កាប់នោះទេជាពិសេសតំបន់គ្រីម៉េនិងតំបន់ដុងបាសអារឹងនិយាយតាមបែបខ្ញុំអត់មានជំនឿបាត់វាជំនឿទោះបីជាអាមេរិកនិងលោកខាងលិចផ្ដល់អាវុធឲ្យប៉ុណ្ណាក៏ដោយក៏ទៅមិនរួចដែរក៏ទៅព្រោះនៅទីនោះគឺគេក៏មានកម្លាំងហើយវាយទៅវាយមកវាយទៅវាយមកទីចុងគាត់អ្នកដែលស្លាប់គឺប្រជាជនអ៊ុយក្រែននិងរុស្ស៊ីតែប៉ុណ្ណាប៉ុណ្ណាអក្តីកង្វល់របស់កសិករទៀតហើយអំពីទីផ្សារកសិកម្មយើងមជ្ឈមណ្ឌលពាណិជ្ជកម្មកសិកម្មកម្ពុជាដំបងគេនៅកម្ពុជាសូមជម្រាបជូនដំណឹងដល់ប្រជាកសិករតាមបណ្ដាសហគមន៍កសិកម្មទាំងអស់មេត្តាជ្រាបថាមជ្ឈមណ្ឌលយើងខ្ញុំសូមប្រកាសទទួលទិញបន្លែផ្លែឈើនិងត្រីសាច់ពីកសិករក្នុងមួយថ្ងៃចំនួន500តោនសម្រាប់ផ្គត់ផ្គង់ទីផ្សារក្នុងស្រុកនិងនាំចេញទៅទីផ្សារអន្តរជាតិជាងនេះទៅទៀតមជ្ឈមណ្ឌលមានតូបជួលសម្រាប់លក់កសិផលបោះដុំនិងមានចំណតធំទូលាយសម្រាប់អតិថិជនមកពីបណ្ដាខេត្តអាស័យដ្ឋានមជ្ឈមណ្ឌលផ្លូវស្រីភូមិត្រពាំងថ្លឹងសង្កាត់ចំចៅមួយខណ្ឌពោធិ៍សាន់ជ័យរាជធានីភ្នំពេញទូរស័ព្ទដំណាក់ដំណង07081012 071 77 77 212